រដូវកាលចូលឆ្នាំថ្មីខាងមុខនេះ M Music បានចេញជាមួយនឹងបាសឈុតធំធំជាច្រើនមិនថាអតិជនកំងតាមខេត្តឬក៏អតិជនបានអញ្ជើញមកដល់ធ្វើតេស្តសលេងនៅទីតាំងហាងផ្ទាល់ទេអញ្ចឹងថ្ងៃនេះគឺយើងធ្វើតេស្តសលេង M Music មួយឈុតធំនេះជូនអតិជនយើងនៅខាងខេត្តព្រៃវែងចំនួនមួយឈុតណាអញ្ចឹងសម្រាប់បាសម៉ូតនេះគឺចិត្តអស់ស្តុកហើយគឺសូមបញ្ជាក់ចិត្តអស់ស្តុកហើយសាប់5ទឹកគឺប្រភេទបាសខ្នាតធំគឺមានកម្លាំងដល់ទៅ1800វ៉ាត់អញ្ចឹងក្រុមហ៊ុនមកដាក់ការ promotion សម្រាប់បងប្អូនដាក់កំងឥឡូវគឺចំណេញខ្លាំងដោយសារស្តុកយើងនៅដល់10គ្រាប់ឯណាគឺចិត្តអស់ស្តុកហើយអញ្ចឹងនៅតម្លៃពេញ700ដុល្លារអញ្ចឹងអតិជនដាក់កំងឥឡូវនេះគឺយក discount ត្រឹមតែ495ដុល្លារឯងថែមជាមួយនឹងជើងជើងសម្រាប់ដាក់មីក្រូនេះមួយទៀតប្រភេទជើងនេះគឺជើង VIP គឺយើងអាចដាក់ជាមួយនឹងមីក្រូហ្វូនបន្ថែមហើយនឹងទូរស័ព្ទបានដល់2ទៀតហើយសម្រាប់ជើងទូរស័ព្ទនេះបងមកអាចថែមប្រើជាមួយនឹងមីក្រូហ្វូនក៏បានដែរអញ្ចឹងចំណេញខ្លាំងមែនតើសម្រាប់បាស M Music sub 5ទឹកខ្នាតធំនេះគឺប្រភេទហៅថា sub ដាច់គឺប្រភេទបាសឈើបាញ់ថ្នាំគ្រើមហ្មងពេញមួយតួធុងចាហើយយើងរចនាម៉ូដសំណាញ់មិនថាពីមុខនៅពីចំហៀងឯងគឺប្រភេទបាសស្តង់ដាអាមេរិករូបរាងចេញមកគឺស្អាតប៉ុណ្ណឹងតែម្ដងហើយបាសនេះដែរគឺមានមុខដល់ទៅ5ទឹក9អឺជម្រៅបាស5ទឹក6ហើយកម្ពស់បាសវិញ1ម៉ែត្រ26កន្លះចឹងប្រភេទបាសខ្នាតធំណាហើយដោយការធ្វើតេស្តសលេងបាសមិនចឹងគឺអុកបាសធ្ងន់ព្រោះខ្លាំងមែនតើហើយចេះសំលេងបានឆ្ងាយទៀតគឺហៅថាប្រភេទបាស 3 way ចឹងឥឡូវយើងធ្វើតេស្តជាមួយនឹងសលេងមីក្រូផ្ទាល់ អាឡូអាឡូ1 2 3 1 2 3 ចឹងអាឡូអីកូបងមកឲ្យសេរីតាមចំណងចំណូលចិត្តបានវិញខ្លីចាតាមចិត្តណាហើយនិយាយពីសំឡេងមេក្រូវិញគឺព្រោះមែនតើដូចធ្វើតែសលេងបាសទាំងសលេងបាសនិងសលេងអេកូមិនចឹងគឺព្រោះមែនតើចាហើយស្រូបច្បាស់ល្អទៀតសម្រាប់បាសនេះគឺយើងបំពាក់ជាមួយនឹងផ្ទាំងអំភ្លីចែសេរីសេរីនេះគឺប្រភេទហៅថា full option ហើយមានជាមួយនឹងបានធានាច្បាស់លាស់ពីក្រុមហ៊ុនណាគឺធានារយៈពេលពេញមួយឆ្នាំពីក្រុមហ៊ុនចឹងមកបងអឺកំងទៅគឺធានាថាពេញចិត្តទាំងសំឡេងទាំងគុណភាពហើយនឹងមានទំនុកចិត្តទៀតសម្រាប់ផ្ទាំងអំភ្លីនេះគេហៅថាប្រភេទផ្ទាំងអំភ្លីជំនាន់ថ្មីដែលមានកម្មវិធី full option ដែលយើងមានជាមួយនឹងមុខងារខាងភ្លេងចាគឺ full option មុខងារខាង echo គឺ full option ដូចគ្នាគឺមាន volume ច្រើនមែនតើចាគឺផ្ទាំង style អក្សរ L នេះគឺមាន power រហូតដល់ទៅ1800 watt brand M Music ដែលយើងអាចប្រើក៏យើងមានជាមួយនឹងប្រព័ន្ធ DSP ប្រព័ន្ធ reverb ចាជួយទៅលើខាង echo ហើយនឹងការពារសំឡេងច្រៀងកង់ទៀតហើយមាន audio in out អីមួយ set តែម្ដងអាចប្រើជាមួយនឹងអាគុយភ្លើងហើយពិសេសមួយទៀតគឺយើងអាច record អាចប្រើជាមួយនឹង TWS គឺកម្មវិធីប្រើបាសពីរក្នុងពេលតែមួយដែលយើងភ្ជាប់ Bluetooth ជាមួយនឹងទូរស័ព្ទបានដល់12បាសអញ្ចឹងចំណេញខ្លាំងមែនតើហើយមានជាមួយនឹងកាបូបសម្រាប់មីក្រូទៀតណាអញ្ចឹងសម្រាប់អតិជនពេញចិត្តណាសូមរាន់ដាក់កំងស្តុកយើងមានតិចហើយមានថែមជាមួយនឹងជើងនេះទៀតចាសូមអរគុណ។